អត់ស្អីហ្មងវាវាអង្ផៃតិចតួចឹងហីហើយទៅស្វាយទៅស្វាយចាស់ហីបើវាយឆាវិញឲ្យអង្ប៉ៅអឺ1ដុល្លារពីប្រូសាំបូអែមខប់អឺអឺ LT ទៀតចយម៉ាកឡូនណែនអើយបើនិយាយក្រៅវាយហ្នឹងវាយអើយចយម៉ាដៃនេះដៃនេះងាប់ស៊ូធី100ដុល្លារខ្លោខ្លោអត់ទេចារត់ឲ្យប៉ាមីនីស៊ូធីហើយធ្វើការសង្ស័យមែនមែនមែននេះជូទីដែរបងរុនធ្វើការវាយប៉ោប៉ោមួយតែវាយមួយហ្គេមហើយក្រៅដៃតែបងរុនវាយថាបងរុនខោប្រូហែន3វាយយល់ហេយល់ហេយល់ហេចាំអញ្ចឹងចង់និយាយច្រើននេះនេះដាក់ sticker VR ស៊ូណាមួយយល់អត់យល់អត់អត់មានមនុស្សទេដាក់ skill ចូលខ្ញុំ go next 1បាទបោះចាំងអត់ប៉ុណ្ណាអីយងបាទបែរនេះឈូទីមកធ្វើការប៉ប៉ប៉អេប៉ប៉ចៃប៉ចុះគេបាញ់ឈើជាងបើតិចលោអាប់កាច់មិនបិទវាយយ៉ាងមិនគោបើអេពីកើមួយចោលចោលចោលវាអូបើខោតែគេទៅហ្វែលជីអូខេចាំបន្តិចបាញ់ឈើមែនអូណាតែការប៉ប៉មកចាំមើលបាត់រីអត់បាត់រីបាត់រីឆ្លើយអានថាមែនមែនអើយដាក់ដាក់មួយអត់មួយចុះបើឲ្យដឹងស្រីណាបិទមកវាអោចចានេះអូមេនេះណារ៉ារ៉ាដាក់ស្ញាពួយដងដែរកន្លែងណាហ្នឹងចាំបាត់វាចាំអេមកស្អីអូបាត់មើលទៀតបាត់ដល់លីងហ្នឹងថាស្អីណាអឺអេបាត់ហ្នឹងមិនកើតបាត់ហ្នឹងបើណាបាត់ហ្នឹងវាយដៃហេរ៉ូស្អីមិនកើតវាយដៃយកលីងដាច់លុយបាត់បេសស្អីកថាកស៊ីបាត់បេសិកថាចូលមកអូណាហ្នឹងមែនអូកើហ្នឹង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 ចូលចូលគេអត់អត់ស្ទេចូលមកអត់ស្ទេបាត់អាហ្នឹងទៅគ្រូមកពេលចង់វាយចង់វាយនេះណាចូលស្ទេចូលស្ទេអាមួយទីគេទៅទីគេទៅចូលបាយបាយអីបានទៅទៅលើកណ្ដាលឆែអានេះអើស្ដែកកណ្ដាអើយនេះនេះដៃខ្ញុំស្ដែកដាច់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 ចូលតែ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 មានបណ្ណាទៀតអើយបោកលោកគេវាយទៀតដែរបាទទេណាតប៉ែជួយសើបាត់ហើយគ្នាសើបាត់ហើយនោះអឺគ្នាគេមកអាចបាត់ហើយ
អាពេលបាត់ដល់ហ្នឹងអត់បាននេះវិញតើបានអូនឡើងមានបណ្ណាកោតទីអាក្រកមកទៀតអញក្រកកាលបាត់ដល់ហ្នឹងអត់មានអីសេរីវាយមានទៀតក្រោហ្វ្លីបបុកហ៎ធ្វើការជីមើការយេឥឡូវអេបគ្នាគេហេមិនលុយអពុកក្រោដាក់ផ្លែក្រោបុកដែរអបុកហ៎កាត់ហោកាត់ហោចូលមីឡូអឺមើលបែបអាឡូងអាឡូងអាលេងលេងអីឡូងអាបោះហើយទៅទីកាទេណោះវ៉ៃវ៉ៃវ៉ៃចុះចុះចុះបាទចុះចុះយកពីកាមិនដឹងលេងបបានេះកុំបបានេះលេងណាឯឡូងនេះឡូងណាទីតូទៅទៀតលេងអត់មានស្មៃទៀតមកលេងអត់មានទីលេងអត់មានស្មៃទៀតមកទៀតបានដែរបានដែរឡូមិនចាំទេចាំទេវាកាត់ទេរកបុកហ្នឹងបានវិញដល់ហើយបានអាគូខ្លួនចុចចុចអាទីចុចមិនបានឥឡូវឡើងជះហើយចាំមានស្គីតបតបវាយអវាយវិញបាននេះអញជិះចោលបេទេអាចចោលបេមិនស៊ីបានដល់ពើមកដែលជោគណាធោភីសំមួតវាយមើលអាគេយកខោមកចាំម៉ែត្រូវងងងផងណាពើឆាមកមកមកនេះដែរតុំពីគេ flick box មិនហ្នឹង flick box គេដែរវាមកទីចាប់កោអ្នកមើល live គេថាអត់អីទេងាប់តាមណាអឺគេ flip box ទៀតចៃបាយធោះទៅមកទៀតទេថាបាទចាប់ជើងក្រោកទៅបាយក្រោកងាប់ទេអាឈួតតែលេ prodi ខ្ញុំមានវាយណាខ្ញុំថាវាយតែតែថយអាវា flip box អានោះវាខឹងខ្ញុំហ្នឹងឯងខឹងឯដែរក្រោកខ្លួនបុក prodi ណាអូខេអរមិនថា knock wave ដាច់ទៀតចៃជិះ knock wave ដាច់ទៀតលយមែនលយមែនមកបងនោមអេមើលមើលមើលហាអានេះវាដាតាបើទឹកក្រោមមានភ្លេចហ្នឹងវ៉ាបានណាស់ដើមណាស់ត្រឹមណាស់ហ្នឹងតាមមែនតោអេលីងតែមុនណាតើបើយមែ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 រត់មែហើយខាប់អាយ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 
ៀបតាក់ឈឺម៉ាចាំចែងងប់ៗម៉ាដូនតោះណាណាកូនមិនកាចាំចុះនេះតាក់យូរណាចុះហើយលេងនេះមកគេងប់ក្បាល10អីមែនមិនដឹងណាមិនមានអ្វីហាយហាលុយម៉ែចាំមួយមកសួរទុកគេណាយ៉ាងទីយចែកចោលតើឃើញជួបមុខអញម្ដងអានេះមកលេខងបើកម៉ែមកស៊ីយើងអាចមកមកងមកប៉ោមកកូនចាស់មកដល់ស្ដាប់ដល់ដល់ដល់ទៅញ៉ាំម៉ាទៅវិញមកម្លែមិញម្លែមិញម្លែមិញវាយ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 ក្រាំងនំបុកក្រាំងនំបុកវាយមកវាយមកវាយមកអីយ៉ាកប៊ីតានរកពីបាក់ទេវ៉ាទេវ៉ាវ៉ាយល់ទេលើសអូនេះគេមកវាយតៃយ៉ាយេប៉ាយេប៉ាអត់មកអើរត់ទៀតរត់ទៀតចុយណាមិនចុយមិនចុយមកស្គាអើខ្ញុំមានសំឡៃខ្ញុំបាយពីមកវិញចុយយ៉ាចង់ហាច់ជិះកូនគឺអត់ស្មៃអត់ទេទៀតអត់ស្មៃអត់ទេអើមួយឡាបានហើយចូលឆ្នាំចិនប្រុសហៅបានដែរប្រាប់ដែរប្រាប់អត់មកអត់មកបងអត់ទេចាំលេងគេមកហើយចូលឡប់លេងមួយទៅបានហើយលោកអាវាអត់ទេលីងបាត់លីងបាត់លីងលីងទៅក្រោយទៀតទៅអូស្គីលីងអែអើយគូនេះម៉ាប់អើយចាំឯងឈូទៅដៃអេកុំក្តាត់ប្រអាចបានណាចុះនេះបុកអញណាត្រូវងប់ចោយនេះមែនទេទូមកទីមកកែមកចុយមកបាក់វាយវាយអីចុយចុយវាយវាយវាសាធនាសិនទីអញជិះបាយគេមកហើយនិយាយមកនេះវាហើយ
ឡុកបេតរីកាអញមើលទៅឡុកមកបេតរីកាផ្សេងបាទសួរក្រងមុខជួយទេត្រូវងាប់ទៅកោអាំងសិនឯងបងចុចកោអាំងលីងលុយសេចបាទអ្នកអបងណៃញ៉ារ៉ូឡេទីអមរជ័យខ្លាញ៉ៃញ៉ៃមិញលីងអត់ទេជ័យលីងមិញអញដាក់ដៃទៅមកបាត់ជ័យទេមិញមកគូភីអាទីមទៅត្រីក៏ដែរត្រីក៏មិនដឹងអូមិញកាជិងវ៉ាញ៉ៃជ័យបដោយញ៉ៃគូនេះជិងអូឆោណាឆោណាចាំទៅចាំទៅក្រោម3អត់មានបើផាយអត់ណាគេនេះចាញ់មែនអរំលឿនមែនខូដោលឿនបើកលោហូតលេខគាត់លេខគាត់ខោមានតែឯងនិយាយតែចាញ់តាណាអត់ចាញ់មកទេចូលអញមិនមកជាអត់ពាក់កណ្ដាលទេខ្វាញ់មកខ្លួនឯងចូលមកតែចាញ់ណាស់ហាក់អេបេអរគុណក៏តែໃສសម្រាប់10ផ្សេងខោកាន់ខោមកអរគុណប្រូធួនសត្វសម្រាប់62សេនអង្គរមេក្រាសម្រាប់មួយដុល្លារអង្គរប្រូសេ62សេនអង្គរបណ្ដាជួយ like យ៉ាង like នេះបាទមកអត់ស្លាប់មកសល់ខ្លួនបាយអត់ដាក់អត់ដៃចុយ Welcome to my show.គឺគេមកបាទចាប់ទៅចាប់ទៅអានេះរត់ Run for your life ព្រៃ8តែឯងតែកាប់ហើយគេមិនចាប់ហើយគេមួយរត់ទេ
ជួយមកមិញម៉ែចង់ភ័យទៀតហ្នឹងចាំនេះឡងគេវាយលើកទី2វាយលើកទី2ហើយទៅទៀតនេះអូឡាដល់ផ្លាច់ដល់មកដល់ហ្នឹងសោះដល់ក្រោមអូឡាដល់ដល់ដល់ទៅទៀតអញចាំប៉ោលីសិនតែគាត់ប្រាអញក្រោយអញក្រោយគេដឹងអញក្រោយមើលថាគេដឹងហើយអាកតាប្រូឌីគេ flick box ប្រហើយអើយលីងលីងអស់ស្មៃហើយអស់ស្មៃអត់ទេចាំសំដៃបាទតែតិចក៏បានមើលចង់មិត្រីចង់មិត្រីចង់មិត្រីមកតោះអឺបាទចាំឯងទៅថាបាយវិតាមចាំមកអីតាំងទៅជន់អឺ10 cm ប្រវត្តវែងឡងអត់ទេខ្ញុំប្រាប់មកទេអេក្ដួយមកមែនបងណាស់ណែមកដែរចុយមកខំណាស់អីដែលងប់គេអត់ដឹងទេដែរតែក៏ដែរច្រើនណាស់អរគុណអរគុណអ្នកគ្នាបាទអីមកសិនហើយអាយវ៉ៃវ៉ៃនេះតាមលីងមកហើយណាឧស្សាហ៍បត្រីគេវ៉ៃវ៉ៃវ៉ៃហើយនេះអត់សិនហើយអាចជួយបានអាចជួយបានជួយទៀតកាទៀតកាទៀតមកហើយអាចជួយទៀតកាទៀតមកស្គីសៃចៃងប់វ៉ៃវ៉ៃណាឡនmien khom mien khom mien khom vai vai lót đi cùng đâu mày mà vai lót sao chơi chơi khỏi chơi đó lại lót xì bán xì xì à đi cái lén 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 hết lén ông đi chơi chơi đi à đi cái ông đi cái bốc ông đi cái bốc mà vai lót mà vai lót mà ông đi chơi chơi này thì khó mày luôn mày clear một vài lot đi tập bên nó cắm bây giờ cái lá có bao nhiêu phòng máy đâu phòng máy đâu anh ngồi vào đây mình khơi nó cắm nhé vài lot mà chứ anh ban cùng đó để tàu viết luôn tập máy đây mà tôi vô thôi to mà đi rồi đi chơi mà chuẩn bị à đúng rồi đúng rồi anh ấp chơi chơi đi nha lấy cần coi trời mà sợ ấp chơi tạm chỉnh lỗ đi chơi mà xí vài kiện mát bạn mấy chơi mấy đứa sao mà vài viên chạm à là tí một vài rồi chú bay lót đây chạy ngon lên mà bật rích à đó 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 đó
អូនផកគំការចោលហើយបាទទីបាទទីអូយទៅទៀតមកដែរមកខាទីហ្នឹងវិញបានទៀតណាតាមតាមរនឹងចាប់ទៅគុំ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 នោះជួយដល់យើងតែដល់ឆ្លងទីក្រោះណាចុះចៃអើយមកទៀតអ៊ីអាតាតាចុះទៀតកាត់ផ្លាត់ផ្លាត់ផ្លាត់អើយលោកអីបងទៅទៀតបងទៅទៀតងើយចុយមកទេដេញចូលយ៉ាឈឺទៅទៅបាយនេះអូអានេះឌីស្រស់ស្រាយបាទនេះបាក់កឡងគ្រីបាទណាអើមិនជួបបាយកងវិញយឺតយ៉ាយហ្គេមីងបាទណាបងចូលមកទេយឺតទៅទៅគេមកអស់អាស្រ័យចឹងនេះតាជូយាឈូឈឺដល់ឈូឈូអូយមកកាយូណាស់បងអីបាក់កូនយកតែនោះចាំបាយអាចកូនចាំកាប់ពីដែរដែរចាំសេកេតេរ៉ាអីគេបោះហេបងមកអត់តាមកវិញឡាយទៀតឆំសិកីចុះនេះក៏ប្រែបាទទេវាយយកជឿតែគេមកហើយតែជាមកបាច់មកនេះអត់មានស្គីមានស្គីទីមួយមកអត់ហើយណាញោមអត់មានណាមិញនឹងអត់វិកលទេណាលីងលីងលីងចាំទេចាំចាំតែថាស្គីទីមួយមានតែមួយទេប្រូមិញមានស្គីពីរងប្រូប្រូអូខេអូខេ bro ជាពីឈូវាយវិញបាទទីវាយខ្ញុំអូខេ bro អូខេ stack អូខេ bro សួរចាំពេលវាយវាយវាយថោះមកចាញ់លុយញ៉ាំបោះឲ្យបោះ bro glue ងាប់លុយ bro ខ្ញុំមិនមែនទេតែនិយាយអានណាមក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 តែលេងនេះនេះក៏ទៅវាយចុយអើយនេះមិនដាច់មកជើងបបលុយអាបបលុយដល់អាហ្នឹងតែលោកអីតែហ្នឹងអញអើយបាញ់ឈើអញដាក់ដាវតមកចាំមើលចាំមើលឡប់បាត់រីចាំមើលឆ្លងកោបាត់រីមួយនេះឡានចុយអស់វិញចាណាយេយូយូឆាណានេះផ្លាច់ចុយឡប់ចុយឡប់ដែរដែរមកជួយលោលោណាមកទៅយើងបោះខាបោះខាបោះខាអូយបងអាយលោតាញ់អាតាផុយលោបអាញ់ផុយបងបងបងវាយវិញអានេះដែរដូចឯងដែរដូចមិនតានដែរណាខ្ញុំសឹងចង់ពាក់ឲ្យលោដូចBest move. Hand me up.
ចុះសុយចុះងងអត់ចាញ់ទេមិនធំឯងអីបាទគូនយាយបានធូនអាច YB នឹងចុយមកវាស្លូជើងចង់ដកគេដេញចង់ដេញតែដេញគេគេរត់ថយហើយជួយមានចាអាកាស last man standing មែនចឹងចៃគេបាយមកយ៉ាងមានអាសាប់ពីណាម៉ាប់វ៉ាវណាមួយឡូណាណូមិនគេមេលេលពងក្រោម៉ាថាគុំគុំគុំចាំចាំดิฟิชเลยที่2อ่ะทําเล่นได้ละชมเล่นได้ที่เดี๋ยวไปเอาทางพ้องให้หน่อยเกมมีจังมีชนะโจตามเล่นชูใช้นําเกมโจบ่มีอ่ะโจได้ตายอ่ะโจเลยมันจะมารวมได้เห็นป่ะมีคนเดชางมื้อได้ล่ะ